ចាអរគុណព្រះអង្គខ្ញុំឡើងមកថ្ងៃនេះដោយសារតែនាំដំណឹងដែលអស្ចារ្យសម្រាប់ជីវិតរបស់ខ្ញុំដែលព្រះអង្គបានប្រោះខ្ញុំឲ្យជាអញ្ចឹងក្នុងរយៈពេល10ថ្ងៃដែលខ្ញុំអធិដ្ឋានអរគុណព្រះអង្គដែលលោកគ្រូអ្នកគ្រូបានជួយអធិដ្ឋានសម្រាប់ខ្ញុំក៏ដូចជាក្រុមបុគ្គលិកបានជួយអធិដ្ឋានអរគុណព្រះអង្គដែលព្រះអង្គឆ្លើយតបខ្ញុំចាំនៅថ្ងៃទី6ខ្ញុំងូតទឹកហើយខ្ញុំឈរងូតទឹកលេងស្រាប់តែខ្ញុំស្ទាបទៅនៅទ្រូងខ្ញុំស្រាប់តែមានដុំប៉ិនក្រូចឆ្មាទាំងដែលខ្ញុំអត់ដឹងពីមុនមកសោះហើយខ្ញុំអត់ដឹងថាដុំនេះមកតាំងពីពេលណាមកទេគ្រាន់តែខ្ញុំស្ទាបប៉ះភ្លាមខ្ញុំភ័យហើយខ្ញុំសួរព្រះអង្គថាព្រះអង្គតើមកតាំងពីពេលណាខ្ញុំចាប់ដើមភ័យហើយខ្ញុំរត់ទៅជួបប្តីខ្ញុំឲ្យគាត់ស្ទាបចឹងគាត់សាក់សៃខ្ញុំអោគាត់ឡើងមកគាត់ស្ទាបដល់ពេលគាត់ស្ទាបគាត់ថាអឺប្រពន្ធពិតជាមានមែនហើយមកតាំងពីពេលណាគាត់សួរខ្ញុំចឹងដែរខ្ញុំថាខ្ញុំអត់ដឹងទេខ្ញុំសួរព្រះអង្គដែរថាដុំនេះមកតាំងពីពេលណាអរគុណព្រះអង្គខ្ញុំចាប់ដើមភ័យអង្គុយទៅភ័យបុកពោះព្រោះអីធម្មតាមនុស្សស្រីនៅពេលដែលមានជួបបញ្ហាហ្នឹងគឺភ័យខ្លាំងដល់ពេលហើយស្អែកឡើងជាថ្ងៃទី7ដែលមានការអធិដ្ឋានរីកផលផុសនៅពេលយប់ខ្ញុំអង្គុយស្ដាប់ព្រះបន្ទូលលោកគ្រូអញ្ចឹងលោកគ្រូក៏គាត់បង្រៀនពីដានីយ៉ែលសាត្រៈមេសៈនិងអាបេនេកោដែលគាត់ទទួលអាហារពីលោកអាម៉ាតដែលគាត់មកហ្នឹងអញ្ចឹងគាត់ថាគាត់អត់សោយអាហាររបស់ស្ដេចទេប៉ុន្តែគាត់សុំតែបន្លែអញ្ចឹងគាត់សុំសាកឲ្យគាត់យកអាហារមកជូនគាត់ហ្នឹងតែ10ថ្ងៃសុំសាកលបងនៅពេលដែលខ្ញុំលើពាក10ថ្ងៃនេះគឺព្រះអង្គបាននិយាយមកកាន់ខ្ញុំថា10ថ្ងៃទៀតព្រះអង្គប្រោះខ្ញុំឲ្យជាអញ្ចឹង10ថ្ងៃព្រះអង្គនិយាយមួយខ្ញុំថា10ថ្ងៃតែសាច់ឈាមខ្ញុំនៅតែភ័យខ្ញុំអត់ទៅឋានដល់ពេលទៅដល់ផ្ទះទៅដល់ផ្ទះខ្ញុំនៅតែស្ទាបហើយខ្ញុំឈឺដល់ពេលខ្ញុំអត់ទៅឋានស្អែកវាចាប់ដើមស្អែកឡើងរត់ទៅធំប្តីស្ទាបក៏ថាអូតាមមួយថ្ងៃសោះមិនក៏ធំម៉េះខ្ញុំថាខ្ញុំអត់ដឹងទេហើយក៏ថាពួកឯងរកប៉ែតណាទៅឆែកមើលអីចឹងចឹងខ្ញុំថាអត់ទេខ្ញុំទុកពេលអធិដ្ឋានសិនព្រោះអីខ្ញុំជឿថាព្រះអង្គប្រោះខ្ញុំឲ្យជាហើយនៅពេលហ្នឹងខ្ញុំនឹកឃើញពីបងនាតដែលគាត់ឡើងធ្វើទីបន្ទោដែរគាត់អធិដ្ឋានគាត់សុំព្រះអង្គចឹងបាត់អញ្ចឹងខ្ញុំក៏អធិដ្ឋានសុំព្រះអង្គប្រោះកូនឲ្យជាព្រះអង្គឲ្យចម្លើយកូន10ថ្ងៃដែលព្រះអង្គថាប្រោះកូនឲ្យជាអធិដ្ឋានប៉ុន្តែមួយទៀតស្ទាក់ស្ទើរទៀតតបថាមួយព្រះអង្គថាព្រះអង្គអ្នកគ្រូគាត់មានជំនឿគាត់ខ្លាំងអញ្ចឹងកូនជំនឿមិនដល់គាត់ទេអញ្ចឹងកូននៅតែភ័យខ្ញុំនិយាយតបថាមួយព្រះអង្គតែអរគុណព្រះអង្គដល់ពេលថ្ងៃអាទិត្យខ្ញុំអង្គុយស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គអញ្ចឹងលោកគ្រូនិយាយពីព្រះបន្ទូលរបស់ព្រះអង្គទៀតថាលោកគ្រូថាព្រះអង្គមិនបញ្ចប់ជីវិតរបស់យើងត្រឹមតែជំងឺនឹងទេចឹងអរគុណព្រះអង្គដែលនេះជាចម្លើយបញ្ជាក់ជាលើកទី2ដល់ព្រះអង្គនិងប្រោះខ្ញុំឲ្យជាអរគុណព្រះអង្គនៅថ្ងៃច័ន្ទខ្ញុំបានលើកនិយាយទីបន្ទាល់ក៏ដូចជាអ្វីដែលព្រះអង្គនិយាយមកកាន់ខ្ញុំប្រាប់លោកគ្រូប្រាប់អ្នកគ្រូចឹងក៏លោកអធិដ្ឋានឲ្យខ្ញុំ
ខ្ញុំភ័យខ្ញុំស្ទាបរាល់ថ្ងៃខ្ញុំអត់ទិដ្ឋានគ្រប់ពេលដែលខ្ញុំបើកភ្នែកនៅពេលខ្ញុំគេងខ្ញុំភ្ញាក់ឡើងព្រះអង្គប្រោះគុណជាក្នុងព្រះនាមព្រះយេស៊ូវព្រះអង្គប្រោះគុណជាគាត់ដឹងថាព្រះអង្គប្រោះគុណជាខ្ញុំទន្ទឹងតែពាក្យនេះទេហើយអរគុណព្រះអង្គនៅថ្ងៃនៅយប់ថ្ងៃទី9ប្តីខ្ញុំខ្ញុំរត់ទៅកាន់ប្តីខ្ញុំថាប្តីបាត់អីដល់ពេលដូចអលីបាត់ដុំហ្នឹងគឺបាត់ដល់ពេលហើយគាត់ស្ទាបហើយគាត់ថាអឺបាត់មែនតើពុនប៉ុន្តែរៀងនៅបន្តិចខ្ញុំថាចិត្តដល់ថ្ងៃហើយសល់តែមួយថ្ងៃទៀតទេអញ្ចឹងអរគុណព្រះអង្គនៅយប់ហ្នឹងខ្ញុំថា God is on the move and we're invited to reimagine how we can play our part អរគុណព្រះអង្គអញ្ចឹងនៅយប់ហ្នឹងខ្ញុំក៏និយាយអតិថានតបមួយព្រះអង្គទៀតព្រះអង្គនៅថ្ងៃស្អែកថ្ងៃយប់នេះគឺគ្រប់10ថ្ងៃដែលព្រះអង្គសន្យាថានឹងប្រោះកូនឲ្យជាហើយកូនប្រកាសថាកូននឹងជាហើយនៅពេលដែលកូនជាកូនឡើងធ្វើទីបន្ទាល់ដើម្បីលើកទឹកចិត្តដល់បងប្អូនស្ត្រីដែលគាត់មានជំងឺដូចកូនដែរអញ្ចឹងព្រះអង្គធ្វើការអស្ចារ្យអរគុណព្រះអង្គខ្ញុំគេងគ្រាន់តែព្រឹកឡើងខ្ញុំងើបឡើងអរគុណព្រះអង្គប្រោះកូនឲ្យជាខ្ញុំយកដៃទៅស្ទាបអត់មានឃើញអីបន្តិចចឹងអរគុណព្រះអង្គ10ថ្ងៃគត់ដែលព្រះអង្គប្រោះខ្ញុំចាអរគុណព្រះអង្គសូមព្រះប្រទានពរដល់លោកគ្រូអ្នកគ្រូអ៊ំពូមីងពុកម៉ែបងប្អូនដែលនៅទីនេះហើយអ្វីដែលជាសំខាន់ដែលខ្ញុំចង់និយាយនោះគឺការដែលស្ដាប់ព្រះបន្ទូលហើយផ្ចង់ចិត្តស្រែកទៅរកព្រះអង្គនោះព្រះអង្គនឹងធ្វើការអស្ចារ្យគ្រប់បែបយ៉ាងអរគុណព្រះអង្គ